សុំវិសុំរៈអនថាយៈតេសរណេនេសហបញ្ចសីលានិយាចាមិទុតេយំពិពុយំសរេវិសុំវិសុំរៈអនថាយៈតេសរណេនេសហបញ្ចសីលានិយាចាមិតតេយំពេមិយំផន្តេវិសុងវិសុងរៈខណថាយៈតេសរណេនេសហបញ្ចសីលានិយាចាមិមកស្កាយតិចទេញោមឯងហួយហើយបងចាំហួយហើយមើលតាមើលចាំអស់មិនគុំព្រះមិនគុំព្រះតាអស់ម្ល៉េះអាចារ្យស្រីល្អម្ល៉េះអញ្ចឹងទទួលយកនិច្ចសិលទាំងអស់គ្នាផងនមោតស្សភិគ្គវៈតោអរហតោសម្មាសម្ពុទ្ធោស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 នមោតស្សភិគ្គវៈតោពុទ្ធហង្សរណង្គេចហាមិពុទ្ធហង្សរណង្គេចហាមិតហមង្សរណង្គេចហាមិធម្មង្សរណង្គេចហាមិសង្ឃង្សរណង្គេចហាមិសង្ឃង្សរណង្គេចហាមិទុតិយំពិពុទ្ធហង្សរណង្គេចហាមិទុតិយំពិពុទ្ធហង្សរណង្គេចហាមិទុតិយំពិតហមង្សរណង្គេចហាមិទុតិយំពិធម្មង្សរណង្គេចហាមិទុតិយំពិសង្ឃហង្សរណង្គេចហាមិតតេយំពិពុទ្ធហង្សរណង្គេចហាមិតតេយំពិពុទ្ធហង្សរណង្គេចហាមិតតេយំពិតហមង្សរណង្គេចហាមិតតេយំពិសង្ឃង្សរណង្គេចហាមិតតេយំពិសង្ឃហង្សរណង្គេចហាមិតេសរណគហណំបរិបុណំបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអតិនិយទានិយវេរមណីសិក្ខាបទំសមាទិយាមិអ
កាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទតហានាវេរមណីសិក្ខាបទំសមាទិយាមិឥមានិបញ្ចសិក្ខាបទានិសាធុកង្កត្វាអបមាទេនអនិច្ចកាលੰសមរគិតាព្យង សីលេនសុខតੰយន្តេ សីលេនភោគសម្បទា សីលេននិភូតੰយន្តេ តស្មាសីលੰវិសោទិហយេចម្រើនព្រះព្រឹត្តសុខាយទុខាយវិញមកចូលចិត្តសង្ខេបឱកាសសវបតបរិវិហាយសัพតសម្បតិសតិយាសัพតុកសពភ័យសัพរោគៈវិលាសាយៈបរតេព្រមធម្មង្កលៀងសូមព្រះករុណាទាំងឡាយចម្រើននៅព្រះបរិទ្ធជាជាយមង្គលដើម្បីនឹងកើតជាមជ្ឈមនៅវិបត្តិគឺសេចក្តីអន្តរាយទាំងពួងដើម្បីនឹងញាងទុកញាងភ័យញាងរោគទាំងអស់ឲ្យវិលាបាត់ទៅជួយមែនជួយពីណាជួយអត់តែទៅយើងណាមកឃើញតាវាខ្លីពេកហ៎កាត់តែវែងពេកក្នុងវាបាក់ចុះខ្លួនចេះបានស្នាមបងខ្លីអងឯងមកមកនេះតែអីនិយាយទៅវិញបងមានតាបាត់តាន់ខតហ្នឹងបានល្អតែមើលអត់សូវលុយដាក់តែយកយកចានត្រោកមួយមកដាក់ពីយើងជួយថតឲ្យចានជ្រៅមួយមកដាក់ហ្នឹងទៅចានឯកាយវិញយោមបានទឹកណាយោដាក់ខាងនេះដាក់ចិត្តដឹកតលងហើយយ៉ាដួលកាន់ទៀនហ្នឹងណាយោមចាប់កិច្ចនោះចាប់ហើយចាប់ហើយចាប់ហើយលោកម្ដងអញ្ចឹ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 ងអ
ចឹងតាំងចិត្តស្ដាប់ព្រះសង្ឃចម្រើនព្រះបរិត្តជជែកមង្គលជូនទាំងអស់គ្នាសកេកមេចរូបេងគិរិសិកហរតតេចន្ទលកេវិមានេតិបេរន្តេចគិមេតរវណកេហនេកេហវន្ធំហខេតេភូមិជាយន្តតេវិចលតលវិសមេយកខន្ធបនេកេតន្តន្តាសន្តកេយងមុនិវរវចនាងសាធវមេសនន្តធម្មេសវណកាលោអយំភតន្តាធម្មេសវណកាលោអយំភតន្តាធម្មេសវណកាលោអយំភតន្តានមោតសភគេវតោអរហតោសម្មាសម្ពុទ្ធាសនមោតសភគេវតោអរហតោសម្មាសម្ពុទ្ធាសនមោតសភគេវតោអរហតោសម្មាសម្ពុទ្ធាសនបណិធានតោអំបត្ថាយតថាគតាសតសបារមយោទសឧបបារមយោទសបរមន្ថបារមយោបញ្ចមហាបរិច្ឆាគេតសោចរិយាបាចមាបិវេកំពវកានតាំងជាតាំងអភិនេកមនាំងបធានចរិយាពុទ្ធិបាលង្កេមេរវជ្ជាងសពញ្ញតញ្ញាណបណ្ឌិវេទានិវលោកន្តរធម្មេតសាពេបមេពុញ្ញគុណេអវេចិត្វាវេសាលយាតិសបាការន្តរេសតិយាមរតតង្បរតតង្ករន្តោអាយាស្មាអនន្តធេរវិយការោញជាតាំងឧបន្តពេទ្វាកោនិសតសហសេសុចាកវាលេសតិវតាយាសានាបដិកានហន្តយញ្ជវេសាលយំបរេរោគាមនុស្សធម្មភេកសម្ពោតន្តវិធម្មភយញ្ខំបមន្តរធិបេសបរតន្តំភានាមិហេយនិធភូតានិសម្មាកតានិភូមិយនិវេយនិវេអន្តលង្ខេតថាគតាន្តេវមនុស្សពោចិតំពុទ្ធំនមោសាមសវៈវត្ថហោតយានិធភូតានិសម្មាកតានិភូមិយនិវេយនិវេអន្តលង្ខេតថាគតាន្តេវមនុស្សពោចិតំធម្មំនមោសាមសវៈវត្ថហោតយានិធភូតានិសម្មាកតានិភូមិយនិវេយនិវេអន្តលង្ខេតថាគតាន្តេវមនុស្សពោចិតំនមោសាមសវៈវត្ថហោតោចយន្តោពុទ្ធិយមូលេសញ្ញាណង្នន្តវាទនោអេវំធ្វំមជ្ឈិយោហោហិជ្ជយាសច្ចយមង្គលេអបរាជិតបាលង្កេសីសេបដ្ឋវិបោខរេអភិសេកេសម្បពតិណង្អង្កបតោបមតតសនង្ខត្តង្សមង្គលង្សុបភិតង្សហតិតង្សកណោសម
ហន្តោចសយានធម្មប្រមាចារសុបត្តិខណង្កាយកម្មង្វាចាកម្មង្បត្យខណង្បត្យខណង្មនោកម្មង្បនិធិតេបត្យខណង្បត្យខណានិកាទវានលភន្តតថេបត្យខេនេទុក្ខបតាចនិតទុក្ខាបហយាបតាចនិតភយាសោកាបន្តាចនិសោកាហន្តសាពេបិបានិណោអេតាវតាចអមហេសពតាំងបញ្ញសម្បត្យាសពេទេវេនមោតន្តសម្បសម្បត្តិសត្ធយាទានអង្គតន្តសន្ធាយសីលង្គរក្ខន្តសម្បទាភាវនាភិរតាន្តកាចន្តទេវតាកតាសម្ពេពុទ្ធាបលំបន្តាបច្ចេកានអញ្ញយំបលំអរហន្តានអញ្ញតេចនរខំបន្ទាមិសម្ពេសោភវតសម្ពមង្គលមង្គលទាំងពួងចូលមានដល់អ្នករក្ខន្តសម្ពទេវតាសំទេវនាទាំងអស់បីបាច់រសាននៅអ្នកសម្ពពុទ្ធានុភាពវេនអ្នកដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់ដល់ព្រះអង្គសព្វធម្មានុភាពវេនអ្នកដោយអនុភាពនៃព្រះធម៌ទាំងពួងសព្វសង្ឃានុភាពវេនអ្នកដោយអនុភាពនៃព្រះសង្ឃទាំងពួងសទាសោថៃវវន្តតេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសព្វកាលសព្វេលាយោបដាបដាមោវីញោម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 ចប់សង្កទឿនចាំផ្លេតសិនមុនលោកប្រទានអវាទីសិនហើយចាំវេវេហើយលោកសូត្រថាចប់មកបាទនឹងនិមន្តចាស់គ្រូមកពីសពខ្មែរលោកមកពីឆ្ងាយអញ្ចឹងព្រះអង្គញោមចេះព្រះមាអត់ញោមក៏សាសនាចេះព្រះមាចៅលោកកាអត់ចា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 លើលើមេលោកាម៉ែចាព្រាមមេចាលោកាចាព្រមមេលោកាព្រាមមេចាលោកាចាបានចេះអត់គាត់ចេះអត់ដូនតាព្រាមមេលោកាព្រាមមេចាលោកាអត់អីអត់អីទេញោមអត់អីអត់បាច់ទេចាចាអត់ចេះមករាមមេចលោកាតបតៃសហម្បតៃកតញ្ជលីអន្តិវរាងអាយោចថាសន្តិតសត្តាប្រសច្ចកជាតិកាយេតិធម្មទេសេសុថាមអនុអនុកម្មបេមាន់បច្ចេងសត្វធម្មភិរិងវិនិយញ្ចកាយំសព្ពន្តតួនធម្មអភិធម្មចាមានអាកោដេយំតោចតុសច្ចតុនដេងបពុធនិយេបរិសាយមច្ឆេសោមនុតនិមកទៀតចឹងខ្ញុំកាន់ណាសូមឱកាសពីព្រះមហាធេរៈទាំង3អង្គមានព្រះអង្គគ្រូជនសុផលព្រះអង្គគ្រូវ៉ាន់ចនមានមាសចនទេណាវ៉ាន់ចនព្រះអង្គគ្រូវណ្ណាច
ចឹងទេណាត្រូវណាបានគង់ជាធិបតីក្នុងកិច្ចសង្ឃទាននិងតេកណានុបទានថ្ងៃនេះថ្ងៃទី10មិថុនា2024នៅគេហដ្ឋានបងស្រីកូនខ្លាកាចនៅក្នុង Facebook នៅខាងក្រៅបងស៊ីណាតនិងស្វាមីរួមទាំងញាតិញោមប្រុសស្រីលោកពងអ្នកម្ដាយហើយចាស់ទុំម្ដំប្រតិជាបងប្អូនសាច់ញាតិគ្រប់រូបក៏បានអញ្ជើញចូលរួមហើយដោយលវលទាំងប្រសងទាំងកុហកនឹងក៏មានកិច្ចការងារហើយតម្រំកំណត់ពេលបានជួបជុំគ្នាព្រឹកនេះក៏ណាត់គ្នាច្រើនអាទិត្យមកហើយដែរណាតាំងវិធម៌នៅស្រុកខ្មែរសូមធ្វើម៉េចឲ្យបានថ្ងៃច័ន្ទនឹងអាត្មាជាឆ្ងល់ភាកច្រើនគេតនេថ្ងៃអាទិត្យនៅអាមេរិកហ្នឹងហើយលោកគូចនអូអ្នកធ្វើកញ្ចក់អងថ្ងៃអាទិត្យណាចាំណ៎ចឹងសុបាយចិត្តបានធ្វើតែខ្ញុំមកខោចហើយតែខ្ញុំចង់ឲ្យម្ចាស់ប៉ុននឹងមានប្រសាសន៍បន្តិចមកមានបំណងអីខ្លះប៉ុនស្រួលថ្មលើកធូលលើកអាមកត្រូវនឹងហើយហើយណាមានអីទេកូនម្ចាស់គ្រាន់តែថាប៉ុន5ឆ្នាំម្ដាយបានខួប5ឆ្នាំប៉ុន្តែដល់ខែក្រោយថ្ងៃ29មិនត្រូវខួបប៉ុន្តែតន់លោកម្ចាស់បានមុនមកហើយក៏ទទួលឲ្យហើយទៅទទួលមុនឲ្យហើយទៅកណាហ្នឹងក៏អូអូអត់មានអីទេគ្រាន់តែមានដំណងចង់ឲ្យកូនម្ចាស់មុនមកឆាននៅផ្ទះហើយនឹងជិតដល់ខួបម៉ែផងទៅជាឱកាសល្អដែលបានប្រគេនចង្ហាន់លោកហើយនឹងបានក្របប្រកកម្មវិធីជាមួយម៉ែប៉ាអីនៅនឹងស្រាច់ផងហើយក៏ចង់ពុកកាត់ស្រួលដែរនៅស្រុកខ្មែរអញ្ចឹងយើងធ្វើជាកុសលក៏ល្អដែរសម្រាប់ជូនអ្នកផលដល់គាត់ប្រយោជន៍មិនបានទៅស្រុកខ្មែរយើងបានធ្វើនៅនេះហើយក៏ស្រុកខ្មែរក៏ឲ្យធ្វើដែរសម្រាប់ខ្លួនគាត់ផ្ទាល់កណាកណាមានអីប៉ុណ្ណឹងកុំលំណងប៉ុណ្ណឹងហើយអស់ពីមកលោកចាស់មកមានអីម៉ែចង់មានអីទៀតអីមានអីបានជួបព្រះអង្គទាំង4អង្គនឹងពីពេញចិត្តសប្បាយចិត្តបានទៅនឹងហ្នឹងហើយហើយណាព្រះអង្គនិមន្តមកណាមានអីនិយាយទេបងមានណាចង់និយាយអីអីចាយណាចូលមកចា៎អូចំណាដូចចំណាគេសប្បាយចិត្តចង់ឃើញចង់ជួបគុណម្ចាស់ព្រោះធ្លាប់តលឺម៉ែគាត់និយាយអញ្ចឹងទៅហើយអត់ដែរបានទៅសឹកខ្មែរជួបគុណម្ចាស់អញ្ចឹងទៅក៏គេចង់គេសប្បាយចិត្តបានគុណម្ចាស់មុនមកគេខ្លួនអីកណាដឹងអត់ដឹងមានអីចង់និយាយប៉ុន្តែកណាថ្ងៃនេះសប្បាយចិត្តសប្បាយចិត្តបានធ្វើបុណ្យជាមួយបងប្អូនសាច់ញាតិទាំងអស់គ្នាចា៎កណាចាកណាចាកណាចាចាចាហើយអរគុណមានធម្មវិកថាមុននេះ
ចឹងថ្មភាពចូលរួមមិនច្រើនទេតាមពេលវេលាដែលអាចប្រព្រឹត្តទៅបានអីដល់ពេល50នាទីទេអូច្រើនចឹងណាគេមានអីសួរបងបងឥឡូវធម្មទានកម្មវិធីទាននៅក្នុងពុទ្ធសាសនាដោយច្រើនយើងឮត្រឹមថា2ទានមាន2បងប៉ុន្តែបើនិយាយឲ្យលើសពី2ទៅមាន3តែឥឡូវថ្មនិយាយទាន3ចុះបើទាន3ទី1អមិសទានអមិសទានគឺដូចថ្ងៃនេះអញ្ចឹងយើងធ្វើសង្ឃទានហ្នឹងមានម្ហូបអាហារបាយទឹកនំចំណីលៀងប្រកេនប្រសង់អានឹងផ្នែកអមិសទានហ្នឹងមិនមែនតែអាហារទេក្រៅពីអាហារហ្នឹងក្នុងបណ្ដាបច្ច័យទាំង4ហ្នឹងណាមួយដែលយើងបានធ្វើហ្នឹងហើយយើងបានប្រកេនលោកហើយយើងចែកទានមិនមែនតែប្រកេនលោកឯងចែកទានដល់ចាស់ដល់អ្នកអត់អ្នកឃ្លានស្មុំយាចកហ្នឹងដោយកាលបងស៊ីណាតគាត់ទៅខ្មែរទៅទៅធ្វើសង្ឃទាននៅវត្តប្រាសាទស្រះកដាខ្ចាស់នាំបងប្អូនធ្វើបន់នៅណេះនៅនោះអាហ្នឹងបើតែរឿងចំណាយលុយកាក់ទិញនេះទិញនោះធ្វើហ្នឹងលោកហៅថាអមិសទានប៉ិនអមិសទានដែលសម្រេចបានមានកត្តារួមផ្សំ3ហ៎បងទី1មានសទ្ធាអូសទ្ធាសក្តីជ្រះថ្លាឃើញផលនៃការធ្វើទានហ្នឹងពិតជាមានមែនដូចថាធ្វើទានដឹងថាបានផលហើយបច្ចុប្បន្នយើងសប្បាយចិត្តទៅអនាគតទៅសម្បូរទ្រព្យទៅជាពូជដែលយើងតែងឮលោកសូត្រនិងលោកទេថាពុទ្ធបូជាមហាដេជោការបូជាព្រះពុទ្ធនាំមកនៅដេជះច្រើនធម្មបូជាមហាបញ្ញោការបូជាព្រះធននាំមកនៅបញ្ញាច្រើនសង្ឃបូជាមហាធនังការបូជាព្រះសង្ឃនាំមកនៅត្រាប់ច្រើនអញ្ចឹងការធ្វើទាននឹងជាពូជចង់បើថាជាតិនេះក្រោយទេខំធ្វើទានជាតិក្រោយសពោទ្រមហើយអាការផលដែលទទួលបានសម្រាប់មនុស្សក្នុងពិភពលោកនោះអត់ដូចគ្នាទេញោមនៅខ្លះកើតមកមានទ្រព្យច្រើនតែអត់មានញាតិទេនឹងមកពីអីមកពីអីមានទ្រព្យអត់ញាតិនឹងមកពីជាតិមុនគាត់ធ្វើបន់ស្ងាត់អត់បបួលគេទេលួចទៅធ្វើបន់តែឯងអញ្ចឹងដល់ជាតិក្រោយកើតមកទ្រព្យច្រើនតែបាទអត់មានញាតិទេហើយកំសត់ណាស់ហើយដល់ទី2សបូញាតិតែអត់ទ្រពអូញាតិភូមិណាក៏ស្គាល់គាត់ដែរប៉ុន្តែក្រញាតិច្រើនកូនក៏ច្រើននេះទាំងកទេលកទេលតែលោកចាន់ឮអត់ទេពីរយហាសិបប្រាំបួនតើណាអីឡងមកវិញទៀត
ព្រះអង្គថាមកពេលប្រមាណបើក៏បងពីក្រុងកលាស់ហ្នឹងហើយចិត្តប្រហែលវត្តសាក់នឹងខ្មៅអូយនោះច្រើនយងអឺឥឡូវតទៀតនឹងចង់និយាយថាអ្នកដែលបានបបួលតគេធ្វើប៉ុនហ្នឹងហើយអត់ចាញ់លុយពីកប៉ៅខ្លួនឯងហ្នឹងប៉ាន់ហ្នឹងដោយអ្នករេងគេលោកទេសនាម្ដងម្កាលចឹងអូមកតាមសទ្ធាមក100 200ប៉ុន្តែអ្នកខាងជើងពៀនអត់ដែលដាក់ទេប៉ុន្តែមិនអ្នកស្រុកនេះណាហើយក៏មិនដឹងអ្នកស្រុកណាលេចបាត់ហើយដឹងអ្នកស្រុកណាចង់និយាយថាផលដែលទទួលបានគឺវាខុសគ្នាយ៉ាងចឹងអ្នកដែលគាត់អត់ដែលបានចេញលុយពីកប៉ាំងខ្លួនឯងណាជាតិណាណាកាត់កាត់មកសបូរញាតណាដោយសារអានិសង្ឃដែលបបួលគេបបួលឯងហ្នឹងសបូរញាតតែទ្រាំអត់មានទេហ្នឹងទី2ចាំមួយញោមរើសទីប្រមាណដល់ទី3ចាញ់លឺខ្លួនឯងផងបបួលគេផងដល់ពេលកើតមកសបូរទាំងទ្រាំសបូរទាំងញាតហើយស្អាតហ្នឹងហើយអត់ទេអានឹងទី3នៅទី4មួយទៀតណាស្ដាប់ទី1ផងមែនទៅបាក់ជួយអើយទី2ក៏អត់ដល់ទី4ញោមទី4អត់បានបបួលគេហើយក៏អត់បានធ្វើខ្លួនឯងអញ្ចឹងកើតមកទ្រពក៏អត់ក្រក៏ក្រញាតក៏អត់ទៀតក្រក៏ក្រញាតក៏អត់អញ្ចឹងទាំង4ពួកនេះគឺឃើញទី3ល្អមានន័យថាខ្លួនឯងក៏ធ្វើបបួលគេក៏បបួលអញ្ចឹងកើតមកសបូរទាំងទ្រពសបូរទាំងញាតនឹងបុគ្គល4ពួកនេះតែងកើតមាននៅក្នុងលោកនេះអញ្ចឹងយើងមើលមនុស្សក្នុងពិភពលោកនេះគឺអញ្ចឹងមែនអ្នកខ្លះសបូរលុយតែអត់ញាតអ្នកខ្លះសបូរញាតតែអត់លុយអ្នកខ្លះសបូរទាំងញាតសបូរទាំងលុយអ្នកខ្លះអត់ទាំងញាតអត់ទាំងលុយអញ្ចឹងហេតុហ្នឹងវាមានមកអញ្ចឹងបានផលមកអញ្ចឹងចឹងបានក្នុងពុទ្ធសាសនាហ្នឹងគឺថាមិនដែលមានផលណាដែលកើតឡើងដោយប្រះចាក់ហេតុទេតែកាលណាហេតុយ៉ាងម៉េចផលអញ្ចឹងយល់ទេចឹងណែចឹងអមិសទាននេះគឺវាមានហេតុផលច្រើនដែលយើងមើលទៅឃើញថាដើម្បីឲ្យសម្រេចបានជាអមិសទានការធ្វើទានហ្នឹងគឺមានកត្តា3ទី1គឺមានសទ្ធានិយាយម្ដងទៀតទី1មានសទ្ធាបើអត់សទ្ធាអត់មានសេចក្តីជ្រះថ្លាអត់ជឿលើកម្មផលអត់ជឿគុណពុទ្ធពធប្រសង្ឃតែជាអត់មានពេលនេះទេតែយើងបានមុនលោកអីមកទេតែដោយសារសទ្ធានេះដូចឈ្មោះអីបងស៊ីណាតហើយនេះឈ្មោះអីចោចាណាហ្នឹងដោយសេចក្តីជ្រះថ្លាបងទាំងបងប្រុសញោមប្រុសញោមស្រីទាំងអស់គ្នានឹងបបាយបបួលគ្នានឹងថាអូថ្ងៃទី10ថ្ងៃច័ន្ទអត់ធ្វើកញ្ចក់ទេគឺតនេះមុនលោកសម្រាប់ពីការងារមុនសម្រាប់ពីការងារមុនលោកមកធ្វើសង្ឃទានហ្នឹងហើយហ្នឹងតេកណានុបទានជើងឈឺអី
ចឹងទី1ណាខ្ញុំដើម្បីសម្រេចកិច្ចការកុសលធនៈទាននឹងទៅបានទី1គឺត្រូវមានសទ្ធាទី2ត្រូវមានតយវត្ថុតយធោចង្ហាន់ហ្នឹងហ្នឹងហើយតយធោតយវត្ថុហ្នឹងទី3ត្រូវមានបដិគិហកៈស្អីបដិគិហកៈគឺអ្នកទទួលយើងប្រើងាយស្ដាប់គឺអ្នកទទួលគឺប្រសងហ្នឹងហើយអ្នកទទួលអញ្ចឹងក្នុងចំណោមទាំង3ណាបើខ្វះណាមួយមិនអាចធ្វើទានបានទេអញ្ចឹងណាជួនកាលមានសទ្ធាតែអត់ចង្ហាន់អត់លុយអត់តេយវត្ថុអត់តេយទានកុសលធនៈទានសម្រាប់អត់បានទេឥឡូវមានសទ្ធាហើយមានតេយវត្ថុហើយតែអត់មានអ្នកទទួលហ្នឹងហើយអញ្ចឹងណាជួនកាលមានអ្នកទទួលហើយមានតេយវត្ថុហើយតែអត់មានសទ្ធាឃើញទេអត់មានសទ្ធាឃើញលោកមួម៉ៅដៅក៏ហើយមានសម័យមួយមានម្ដាយអ្នកមានសទ្ធាអោះអត់ទោះអើកូនស្រីអ្នកមានសទ្ធាតែម្ដាយក្ដៅក៏ហើយអត់មានសទ្ធាទេឃើញកូនធ្វើទានប្រសងមួនម៉ៅជូនកូនប្រគេននេះប្រគេននោះម្ដាយខឹងមួម៉ៅក្ដៅក៏ហើយអីជាបចៅដាក់ប្រដាសាទៀតក្នុងរឿងហ្នឹងហើយហើយកូននោះគាត់មានសទ្ធាធម្មតាដំណើរផ្លូវខុសគ្នាកន្លែងនេះក៏ជាបទសិក្សាជាធัวអាដែលគួរដល់ការសិក្សាដែរដំណើរផ្លូវរបស់ជីវិតវាមិនអាចដើរជាមួយគ្នាបានក្នុងឬកម្មផលហ្នឹងគឺថានៅរស់ដើរមួយគ្នាបានប៉ុន្តែដល់ពេលបែកធ្លាយខណ្ឌនេះទៅមានន័យថាចែកឋាននេះទៅបាត់បងជីវិតទៅគឺកូនទៅផ្សេងម្ដាយទៅផ្សេងអញ្ចឹងបានថារស់នៅវាជារឿងរស់រួមរស់ផ្ដល់សេចក្តីសុខឲ្យគ្នានឹងគ្នាក៏ប៉ុន្តែដល់ចែកបែកគ្នាទៅអាហ្នឹងដំណើរផ្លូវផ្សេងគ្នាអំពើល្អនាំឲ្យយើងទៅកាន់ទីដ៏ខ្ពង់ខ្ពស់សុគតិភពអំពើបាបនាំឲ្យទៅកាន់ទុគតិភពមាននរកប្រើជាដើមម្ដាយហើយកូនហ្នឹងដំណើរខុសគ្នានៅរស់នៅផ្ទះមួយគ្នាកូនធ្វើទៀនម្ដាយខឹងកូនធ្វើទៀនម្ដាយខឹងដល់ពេលកូនស្លាប់ទៅកូនទៅទេវតាដល់ម្ដាយទៅកាត់ជាប្រែតប្រែតហ្នឹងគឺប្រែតក្ដៅក្រហាយហ្មងប្រែតអត់ទឹកផឹកដោយសារអីដោយសារកាលនៅរស់ដាក់ទំនាយកូនថាអាទៀនដែលកូនឯងធ្វើទៅហ្នឹងសូមឲ្យបានផលមកជាឈាមដាក់ប្រដាសាអញ្ចឹងកុំឲ្យមានសេចក្តីសុខកុំឲ្យមានសេចក្តីចម្រើនឲ្យនាំមកនៅឈាមនៅទុកនៅទោសនៅសេចក្តីលំបាកអីផ្សេងផ្សេងដល់ពេលខ្លួនឯងចុតិពឹបស្លាប់ភ្លាមកើតមកកើតប្រែតប្រែតនៅក្បែរមាត់ស្ទឹងដែលមានវិធារៈ២អង្គលោកគង់ចម្រើនប្រកម្មឋាននៅនឹងលោកគង់នៅនឹង២អង្គហើយប្រែតនឹងទៅកំបងទឹកទឹកស្ទឹងហ្នឹងវាធម្មតាអ្នកអត់មានបាបកម្មអត់អីទេផឹកបានតែសម្រាប់អ្នកបាបគាត់នៅកំបងទឹកមកទឹកប្រែទៅជាឈាមឆ្អាបឲ្យទៅហឹងពេញទៅស្ទឹងហ្នឹងរួចទៅផឹកអត់បានដោយសារបាបកម្មអកុសលវិបាកឲ្យផលហ្នឹងងាកទៅឃើញលោកងាកទៅយកងាកទៅឃើញដូចលោកពីរអង្គអញ្ចឹងផងងាកទៅឃើញពីរអង្គនៅមាត់ស្ទឹងហ្នឹងក៏ស្ទុះវឹងទៅវឹងទៅស្រ័យពីចងាយ
លោកម្ចាស់លោកម្ចាស់លោកម្ចាស់ជួយកណាផងលោកម្ចាស់កណាស្រេកទឹកខ្លាំងណាស់សូមលោកម្ចាស់ឲ្យទឹកកណាផឹកផងដឹងលោកថាម៉េចឯងលោកអត់ដឹងថាប្រែដែរស្មានតែមនុស្សលោកថាញោមទឹកស្ទឹងហ្នឹងទឹកស្ទឹងសាធារណៈតាមិនជាកម្មសិទ្ធិរបស់អាត្មាទេពីណាចង់ផឹកក៏ផឹកទៅបានប្រាតនឹងថឹងបើពេលលោកម្ចាស់កណាផឹកអត់បានទេទឹកនឹងកណ្ដកំបងមកប្រែទៅជាឈាមបានជាលោកដឹងភ្លាមទៅអោប្រែអញ្ចឹងសួរថាអញ្ចឹងញោមប្រែតាកណាលោកម្ចាស់កណាជាប្រែញោមមានចាំទេកាលនៅជាមនុស្សនឹងញោមធ្វើអីបានរៀបរាប់លោកម្ចាស់កាលកណានៅជាមនុស្សកូនកណាជ្រះថ្លានឹងប្រសងណាស់តាផប់អីកណានឹងពេលនឹងអត់ជ្រះថ្លាសោះចេះតែខឹងហៅលោកតាតងោលរហូតណាតងោលឲ្យដាក់ប្រដាសាកូនខឹងនឹងការធ្វើទៀនរបស់កូនហ្នឹងហ្នឹងហើយបាបបាបកម្មនឹងឯងដែលធ្វើឲ្យកណានឹងកាត់ជាប្រែតហើយផឹកទឹកអត់បានដោយសារពាក្យដាក់ប្រដាសាកូនខ្លួនឯងឃើញទេមិនមែនទៅធ្វើបាបអីជាមួយអ្នកដតីសំបីតែកូនខ្លួនឯងទទួលទោសទុកដល់ប៉ុណ្ណឹងបានជាចូលដល់រឿងតេកណានុប្រទានកន្លែងនេះហួយទៅអញ្ចឹងបានអង្គនៃតេកណានុប្រទានក៏មាន3ដែរទី1ត្រូវធ្វើទានចំពោះព្រះសង្ឃអ្នកមានសិលទី2ឧទ្ទិសទី3ប្រែតនឹងអនុមោទនាអ្នកដែលដែលផ្លាត់កតិទៅកាន់ទីទៀមរៀបស្មើនឹងគាត់បានត្រេកអរជ្រះថ្លាអនុមោទនានឹងរួចបានពេលហ្នឹងលោកថាឥឡូវលោកម្ចាស់មួយអង្គលោកទៅដងទឹកយកមកហើយប្រគេនលោកមួយអង្គទៀតអញ្ចឹងណាអញ្ចឹងអង្គតេកណានុប្រទានមាន3ដល់ពេលលោកយកទឹកមកអាទឹកហ្នឹងជាវត្ថុទានទឹកហ្នឹងជាទានណាយកទៅប្រគេនលោកបដិគិះកៈដែលមានសិលលោកទទួលអញ្ចឹងថាលោកដែលប្រគេនហ្នឹងលោកឧទ្ទិសពីព្រោះមនុស្សម្នាក់ម្នាក់វាមានញាតហើយអ្នកដែលកើតជាប្រាត់ហ្នឹងក៏ធ្លាប់ជាញាតរបស់យើងដែរអញ្ចឹងលោកអ៊ុតទឹះទៅប្រកេនទឹកហើយឥទាំងវោញាតៃណាងហោតុសុខេតាហោនតុញាតយោរីទាននេះចូលកើតមានដល់ញាតរបស់ខ្ញុំសូមញាតរបស់ខ្ញុំបានដល់នៅសេចក្តីសុខចុះអញ្ចឹងអង្គទី2អ៊ុតទឹះសេនអ្នកទៅអ៊ុតទឹះពេលហ្នឹងប្រែតអង្គទី3ចូលរឹងដល់ប្រែតដែលប្រែតហ្នឹងសាធុសាធុសាធុលើកដៃអនុមោទនាទៅក៏រួចខ្លួនពីកំណាតប្រែតហ្នឹងទៅចុតិបដិសន្តិភ្លាមភ្លាមនៅក្នុងសួគ៌ទេវលោកបាត់ទៅអញ្ចឹងកន្លែងនេះចង់និយាយថាតកតងនឹងតកណានុប្រទានដែលជាការអនុគ្រោះប៉ុន្តែដែលនិយាយរឿងនេះចង់និយាយថាយើងនៅរស់រួមគ្នាមែនក៏ប៉ុន្តែដំណើរផ្លូវបានតែនៅរស់ទេយើងទៅណាដូចថ្ងៃមុនលោកគូចောင်းនេះនាំទៅលូវ៉ាល់ទៅអីទៅមួយគ្នាម្លានហ្នឹងណាទៅមកអីប៉ុន្តែអាហ្នឹងយើងនៅរស់បានតែដល់ពេលបាច់ចែកឋានទៅដំណើរផ្លូវផ្សេងគ្នាហើយទីគុណចောင်းធ្វើបន់លោកទៅឋានសួគ៌ទៅហើយញោមធ្វើបន់ទៅឋានសួគ៌ទៅអាហ្នឹងហើយអ្នកណាផ្លាត់កតិទៅកាន់ទីទៀមរៀបស្មើអាហ្នឹងដំណើរផ្លូវវាបាច់ដូចកូនហើយម្ដាយដូចថ្មរៀបរាប់មកអញ្ចឹងអញ្ចឹងដើម្បីសម្រេចបានជាកុសលធនៈទានគឺមានកត្តាប៉ុន្មាន3ទី1សេចក្តីជ្រះថ្លាទី2មានទិយទានទេវត្ថុទី3មានបដិគិហកៈអញ
ចឹងកុសលថ្នាក់ទានថ្ងៃនេះគឺគ្រប់អង្គឯងគ្រប់ហេតុគ្រប់ឯងគ្រប់មានទាំងសទ្ធាមានទាំងតីទានហើយមានទាំងបដិគិហកៈគឺប្រសង់ទាំង4អង្គមកកាន់គេហដ្ឋានរបស់ញាតិញោមនឹងទី1ដែលតាក់ទងនឹងទានទី2តាក់ទងនឹងធម្មទានឃើញព្រោះអាត្មាចង់និយាយពីទាន3យ៉ាងទី1អមិសទានហើយទី2ធម្មទានធម្មទានគឺការចែកធោជាទានក្នុងធោះនោះលោកថាឲ្យធោជាទានដូចឲ្យនិព្វានទៅអ្នកដតីអញ្ចឹងមានន័យថាការផ្ដល់ពុទ្ធិចំណេះដឹងប្រាជ្ញាគម្ពីរធម៌អាផ្ដល់ជាអវាទជាពាក្យទូមានព្រានប្រដៅរបស់ប្រជញ្ញស្រីហ្នឹងកាលណាបើអ្នកស្ដាប់គាត់មានបញ្ញាគាត់ពិចារណាឃើញហេតុផលបញ្ញាកើតឡើងឧបនិស្ស័យគ្រប់គ្រាន់គាត់អាចរួចផុតចាកទុកបានតហើយធម្មទាននេះសំខាន់ណាស់ឲ្យទានអមិសទាននឹងរាប់រយខ្ទះរាប់ម៉ឺនរាប់សែនអ្នកទទួលប៉ុន្តែបើមកប្រៀបទៅនឹងធម្មទានគឺធម្មទាននេះមានកម្លាំងខ្លាំងឃើញទេលោកដល់ក្នុងធัวលោកថាសពទានហ្នឹងធម្មទានហ្នឹងជានិតិឲ្យធម្មទានឈ្មោះថាឈ្នះអស់ទានទាំងពួងមានន័យថាទានតតីដូចជាមិសទានអីហ្នឹងมันអាចមកប្រៀបនឹងធម្មទានបានទេព្រោះធម្មទានគឺឲ្យបញ្ញាមានន័យថាបើអ្នកស្ដាប់ពិចារណានឹងមានបញ្ញាពីព្រោះបញ្ញានេះវាជាហេតុចិត្តដែលកើតចេញហេតុចិត្តនៃបញ្ញាគឺយោនិសោមនិស្ការៈបរតកុសលជាផ្នែកមួយសំលេងដែលលោកពោលទៅហ្នឹងប៉ុន្តែផ្នែកមួយទៀតគឺយកចិត្តទុកដាក់អាការយកចិត្តទុកដាក់ហ្នឹងតាមភាសាធម៌លោកហៅថាយោនិសោមនិស្ការៈគឺធ្វើទុកក្នុងចិត្តដោយបាយត្រូវទំនោរព្រោះការស្ដាប់វាផ្សេងគ្នាអ្នកខ្លះស្ដាប់មែនអង្គុយនឹងមែនប៉ុន្តែចិត្តហ្នឹងមែននៅនឹងទេចិត្តនៅកន្លែងធ្វើកញ្ចក់ក៏មានដែរឬក៏នៅកន្លែងផ្សេងអាហ្នឹងពីព្រោះចឹងបានពីព្រោះការស្ដាប់ធម៌នេះវាទាមទារសមាធិមួយទៀតពីព្រោះសមាធិចិត្តនេះអង្គនៅក្នុងអង្គមគ្គលោកបញ្យលដែរអង្គធម៌បានដល់ឯកកតាចិត្តសក្ដិឯកកតាចិត្តសក្ដិហ្នឹងគឺអារម្មណ៍មូលតែមួយចឹងឧបមាថាយើងធ្វើអីក៏ដោយមិនមែនតែរឿងស្ដាប់ធម៌ទេធ្វើការងារធ្វើស្អីហ្នឹងវាផ្ដោតលើការយកចិត្តទុកដាក់មានសមាធិគឺផ្ដោតលើអារម្មណ៍មូលហ្នឹងលោកហៅថាសមាធិអាមែនតល់តែយើងអង្គុយពេនភ្នែនដាក់ជើងស្ដាប់លើជើងឆ្វេងដៃស្ដាប់លើដៃឆ្វេងបាត់ភ្នែកបានហៅថាសមាធិទេគឺផ្ដោតលើចិត្តដែលមានអារម្មណ៍មូលតែមួយអញ្ចឹងក្នុងខណៈដែលមានអារម្មណ៍មូលតែមួយហ្នឹងលោកហៅថាចិត្តហ្នឹងមានសមាធិចឹងការស្ដាប់ធួនហ្នឹងក៏ទៀមទាដែរតោងសំលេងលោកទេសហ្នឹងជាអារម្មណ៍បានយើងស្ដាប់តន់ហើយយើងដឹងរឿងហើយអាចធ្វើឲ្យយើងមានបញ្ញាក្នុងការពិចារណានឹងធម្មទានដូចជាស្ដាប់លោកទេសហើយពេលខ្លះយើងចេះគិតថាធម្មទានហ្នឹងយើងធ្វើបានអត់ដូចយើងនៅជាកុហកអីចឹងពោះតែងតែឃើញលោកទេសលោកអីហ្នឹងយើងថាធម្មទានលោកឲ្យធម្មទានចុះយើងនេះឲ្យធម្មទានបានថាបានហើយធម្មទានមិនចាំបាច់រៀបរឹករៀបក្រេធ្វើពិធីអោឡារឹកក្រឹកក្រេងទេតាមទូរស័ព្ទក៏អញ្ចឹងដែរផ្ដាល់ដំโบមានផ្ដាល់ចំណាស់ដឹងការដាស់តឿនការអប់រំហ្នឹងធម្មទានឯងដូចលោកយាយលោកតាក៏ណែនាំកូនចៅឬក៏
ញោមញោមជាពុកម្ដាយណែនាំដល់កូនចៅឬក៏ណែនាំផ្ដល់ពាក្យល្អល្អអប់រំដល់មិត្តភ័ក្ដិអីហ្នឹងណែនាំតម្រង់ផ្លូវអីហ្នឹងនឹងសត្វតែធម្មទានទាំងអស់ពីព្រោះជាទានជាធម៌នាំឲ្យអ្នកស្ដាប់ហ្នឹងបានស្ងប់ចិត្តអ្នកខ្លះក៏អត់មានវិបត្តិផ្លូវចិត្តក្នុងនាមជាមិត្តភ័ក្ដិរបស់យើងអញ្ចឹងយើងត្រូវមានកੁੰលឹះអីជជែកពោលទៅដើម្បីឲ្យកាត់បានពិចារណាទៅអាចធូរចិត្តមកវិញអាចមានអារម្មណ៍ល្អមកវិញចង់រស់ឡើងវិញអាហ្នឹងធម្មទានធ្វើឲ្យមានឱកាសហ្នឹងធ្វើឲ្យមានឱកាសបានរស់បានសន្សំសេចក្តីល្អបន្តទៅទៀតអញ្ចឹងទានទី2ហ្នឹងគឺធម្មទានដល់ពេលជាទូទៅយើងតែងឮថាទាន2ហ្នឹងគឺអមិសទាននិងធម្មទានបែរថ្ងៃនេះថ្មបញ្ចូលមួយទៀតគឺអភ័យទានអភ័យទានអភ័យទានមានន័យថាផ្ដល់ការមិនមានភ័យដល់អ្នកដទៃអភ័យទានទានគឺផ្ដល់ឲ្យអភ័យគឺការមិនមានភ័យអញ្ចឹងស្អីទៅអភ័យទានការផ្ដល់ការមិនមានភ័យដល់អ្នកដទៃគឺបានដល់សីល5ម្នាក់ម្នាក់គាត់តែកាន់សីល5ហ្នឹងឈ្មោះថាផ្ដល់ការមិនមានភ័យដល់អ្នកដទៃដូចសត្វមនុស្សអីដែលគាត់អត់មានភ័យគាត់តែយើងមានសិលគេថាអ្នកហ្នឹងអត់សម្លាប់គេបានទេដូចដូចប្រសងដូចអីយើងមើលទៅក្នុងរូបភាពជានិមិត្តរូបដែលលោកមានសិលលោកមិនអាចទៅបៀតបៀនអ្នកដទៃបានលោកមិនអាចទៅសម្លាប់អ្នកណាបានលោកយាយលោកតាអ្នកមានសិលហ្នឹងគឺគេសម្គាល់ថាបុគ្គលដែលមានសិលហ្នឹងគឺមិនអាចបៀតបៀនអ្នកដទៃបានទេអញ្ចឹងយើងទាំងអស់គ្នាបើចំពោះអ្នកមានសិលយើងអត់ភ័យទេផ្ទះបាច់ចាក់សោក៏បានមែនទេហ្នឹងហើយហើយអត់ភ័យថាគេមកសម្លាប់អីទេបើមានអ្នកមានសិលនៅជុំវិញខ្លួនយើងអត់យើងអត់មានភ័យខ្លាចតក់ស្លុតទេដោយសារអ្នកមានសិលផ្ដល់ការមិនមានភ័យដល់យើងរួចស្រេចទៅហើយដូចជាមិនសម្លាប់មិនលួចមិនប្រព្រឹត្តខុសក្នុងកាមមិននិយាយកុហកមិនផឹកគ្រឿងស្រវឹងយ៉ាងហ្នឹងឯនេះដូចនៅស្រុកខ្មែរយើងគេធ្វើការស្រាវជ្រាវកាលចូលឆ្នាំតាមភូមិផ្ទះ10នាក់គេរកឃើញ9ផ្ទះផឹកអត់តែមួយផ្ទះឯងយ៉ាងគេហើយគេមើលឃើញថានៅ30ឆ្នាំទៀតសុខភាពរបស់ប្រជាពលរដ្ឋខ្មែរនឹងទ្រុឌទ្រោមខ្លាំងដោយសារទឹកនោមផ្អែមផងដោយសារកាពះផងហើយគេរកឃើញរហូតដល់អាយុមិនច្រើនទេជនជាតិខ្មែរនៅពេលខាងមុខហ្នឹងដោយសារចូលចិត្តផឹកច្រើនពេកតែអាផឹកហ្នឹងវានាំឲ្យខូចសុខភាពហើយតែអញ្ចឹងវាអញ្ចឹងបានប្រមាញ់គាត់និយាយកប្លែងថ្ងៃមុនថាគិតចេះតថាទៅថាអាមេរិករកឃើញហើយអ្នកដែលផឹកច្រើនគឺរស់មិនអះព្រោះមិនអើអ្នកអ្នកផឹកច្រើនគឺមិនចាស់ទេណាណាគាត់ថាអ្នកផឹកច្រើនគឺអត់ចាស់ហើយអាមេរិករកឃើញយ៉ាងតាមពិតគាត់ជាថានៅតាមពិតគាត់ចង់និយាយថាអ្នកផឹកហ្នឹងគឺផឹកយូរទៅវាឆាប់ងាប់ទៅវាចាស់អត់តណាចាស់តណវាងាប់តាំងពីក្មេងទៅហ្នឹងហើយវាមានន័យអញ្ចឹងចង់លើកឡើងអញ្ចឹងអញ្ចឹងអភ័យទានប្រែទៅម៉េចមិញអភ័យទានប្រែថាមិនឲ្យភ័យដល់អ្នកដទៃណាផ្ដល់ការមិនមានភ័យផ្ដល់ការមិនមានភ័យដល់អ្នកដទៃអញ្ចឹង
ដើម្បីផ្ដល់ការមិនមានភ័យដល់អ្នកតៃបានតែឡើយយើងមានសាល5អញ្ចឹងសាល5នេះគឺជាទៀនដ៏ធំធេងហ្មងពេលខ្លះយើងមើលរូបភាពខាងក្រៅនោះហាក់ដូចអ្នកមានសិលនោះអត់ប្រយោជន៍ហ្មងតែដល់ពេលយើងស៊ីឲ្យគិតឲ្យស៊ីជំរៅអ្នកមានសិលមានប្រយោជន៍ណាស់មានប្រយោជន៍ដល់សង្គមមែនតើរហូតដល់អង្គការសហប្រជាជាតិចាប់អារម្មណ៍ចាប់អារម្មណ៍រហូតដល់ថ្នាក់បុណ្យវិសាកកម្ពុជាវិសាក UN នេះអង្គការសហប្រជាជាតិបានមើលឃើញហើយនឹងធ្វើសង្ឃយកទស្សនៈនៃក្នុងចំណុចទាំង3បានបញ្ចូលនៅបុណ្យវិសាខកម្ពុជានេះជាវិសាខ UN មានន័យថាជាវិសាខអន្តរជាតិត្រូវមនុស្សនៅក្នុងពិភពលោកនេះត្រូវមានការគោរពចូលរួមសម្រាប់ដើម្បីរំលឹកដល់ព្រឹត្តិការណ៍ទាំង3គឺប្រសូតត្រាស់ដឹងនិងបរិនិព្វានរបស់ព្រះសម្មាសម្ពុទ្ធគេរកឃើញទី1សាសនពុទ្ធសិទ្ធគេផ្ដល់សិទ្ធិសេរីភាពជំនឿដល់ពុទ្ធសាសនិកពុទ្ធសាសនិកានៅក្នុងពិភពលោកនឹងមានសិទ្ធិពេញលេញក្នុងការគោរពបូជាចំពោះបុណ្យវិសាខបូជានេះអស្ចារ្យហើយទី2គេរកឃើញថាពុទ្ធសាសនានេះជាធម្មនីតិនិងធម្មភាវៈនៅក្នុងសិទ្ធិមនុស្សអីហ្នឹងគឺគេយកសិល5ហ្នឹងទៅបញ្ចូលព្រោះគាត់គេមិនប្រើពាក្យថាសិល5ប៉ុន្តែយកធម៌មកទាំងអស់មករៀបចឹងធម្មនិតិធម្មភាវៈមានន័យថាពុទ្ធសាសនានេះមានវិន័យមានក្រិតក្រមមានច្បាប់ទម្លាប់មានគតិធម៌អប់រំហើយពិសេសនោះគឺធម៌ក្នុងពុទ្ធសាសនានេះជាមូលដ្ឋានគ្រឹះនៃសន្តិភាពមានន័យថាបើមនុស្សក្នុងពិភពលោកយកធម៌មកគោរពនឹងមានសន្តិភាពហើយមានឃ្លោងឃ្លាថាធម្មោហវេរគតិធម្មចារឹងបុគ្គលណាប្រព្រឹត្តធម៌រមែងរក្សាបុគ្គលនោះវិញហើយយើងអានឡាយទៅថាបុគ្គលណាគោរពច្បាប់នឹងគោរពបុគ្គលនឹងវិញការពារបុគ្គលនឹងវិញបុគ្គលណារក្សាធម្មជាតិនឹងរក្សាបុគ្គលនឹងវិញបុគ្គលណាបំផ្លាញធម្មជាតិនឹងបំផ្លាញអ្នកនឹងវិញបុគ្គលណាមិនគោរពច្បាប់ក៏មិនគោរពអ្នកនឹងវិញបុគ្គលណាមិនគោរពធម៌ក៏មិនអនុគ្រោះបុគ្គលនឹងវិញរមែងនាំឲ្យធ្លាក់នរកការជាប្រាដីជាដើមដល់គឺរកឃើញហើយមានឃ្លោងឃ្លាច្រើនទៀតដោយអព្យាបច្ចហង្សសុខังលោកេក្នុងលោកនេះកាលណាបើមិនបៀតបៀនគ្នាទេរមែងនាំមកនៅសេចក្តីសោកយើងមកអ៊ុយក្រែនរុស្ស៊ីសង្គ្រាមដល់រាល់ថ្ងៃដោយសារបៀតបៀនគ្នាចង់ឈ្នះគ្នាបៀតបៀនគ្នាអញ្ចឹងទៅធ្វើឲ្យពិភពលោកធ្វើឲ្យប្រទេសមានសង្គ្រាមមានបញ្ហានឹងទី2ដែលគេរកឃើញថាពុទ្ធសាសនាជាធម្មនិតិនិងធម្មភាវៈដល់ចុងក្រោយជីវសាស្ត្រលក្ខណៈគេរកឃើញថាពុទ្ធសាសនាវាមានលក្ខណៈពិសេសពាក់ព័ន្ធនឹងធម្មជាតិមានន័យថាម៉េចមានន័យថាព្រះពុទ្ធជាម្ចាស់ខ្លួនព្រះអង្គផ្ទាល់ព្រះអង្គផ្សារភ្ជាប់ជីវិតជាមួយនឹងធម្មជាតិតាំងពីថ្ងៃព្រះអង្គប្រសូតមកព្រះអង្គប្រសូតនៅណាលើវិមាន3ជាន់2ជាន់1ជាន់ឬក៏នៅនឹងឧទ្យានលំផានីណាលំផានីឧទ្យានលំផានីហ្នឹងគឺព្រៃឈើព្រះអង្គប្រសូតនៅក្រោមដើមឈើចន្លោះនគរទាំងពីរកបិលវត្ថុនិងទេវតាហៈនឹងមើលខ្សាប់ផងពេលជាផងមកប្រសូតនៅក្រោមដើមឈើទី2ព្រះអង្គត្រាស់ដឹងនៅណានៅក្រោមដើមយើងថាដើមពោធិ៍ប៉ុន្តែពាក្យឈ្មោះមែនតើមានដើមពោធិ៍ណាឈ្មោះដើមនឹងឈ្មោះអសន្តព្រឹកអសន្តព្រឹក
អសត្វព្រឹកប៉ុន្តែដល់ពេលពាក្យថាដើមពោធិ៍មានន័យពោធិ៍នឹងត្រាស់ដឹងដើមឈើដែលព្រះសិទ្ធត្ថក្រោបគង់ក្រោមដើមហ្នឹងហើយត្រាស់ដឹងនៅអនុត្តរធម៌យើងក៏ហៅថាដើមពោទៅដើមពោមានន័យថាដើមត្រាស់ដឹងមានយើងនិយាយកាត់ថាដើមត្រាស់ដឹងតាមពិតមានដើមឈើនឹងត្រាស់ដឹងឯងគឺដើមពោនេះគ្រាន់តែជាសសម្ភារៈបារមីមួយដែលធ្វើឲ្យពុទ្ធិស័តគួងអាស្រ័យដើមហ្នឹងហើយពិចារណាធម៌ហើយត្រាស់ដឹងនៅធម៌ក្រោមដើមហ្នឹងមានន័យថាដើមពោនោះជាផ្នែកមួយដែលធ្វើឲ្យព្រះអង្គបានត្រាស់ដឹងពោធិប្រែថាត្រាស់ដឹងតែអញ្ចឹងយើងក៏ហៅដើមពោរហូតដល់សរសេរជាអង់គ្លេសក៏គេដាក់ថាមហាពោធិត្រីអញ្ចឹងមកដើមពោអីចឹងវាទៅតាមពិតពាក្យពេញមែនទែនអសត្តព្រឹកទេអសត្តព្រឹកដើមពោអញ្ចឹងមើលព្រះអង្គត្រាស់ដឹងក្រោមដើមឈើទៀតហើយដល់ព្រះអង្គសម្ដែងធម៌ដំបូងនៅណានៅព្រៃអិសិបតនៈមេកទេយវ័ននៅនឹងព្រៃនឹងដើមឈើទៀតហើយដល់ជីវិតចុងក្រោយរបស់ព្រះអង្គចូលកាន់អនុបាទិសេសៈព្រះនិព្វាននៅពេលដែលព្រះអង្គមានបញ្ញា80ព្រះអង្គបានត្រាស់ដឹងប្រមាណវស្សាព្រះអង្គត្រាស់ដឹងបាន45ព្រះវស្សាក្នុងបញ្ញាគម្រប់80ព្រះវស្សាព្រះអង្គសម្រេចបតីបដញ្ញាថ្ងៃដាក់បញ្ជនមេយុសង្ខាថ្ងៃ15កើតខែមីហើយដល់ព្រះអង្គចូលបរិនិព្វាននៅថ្ងៃ15កើតពេញបរមីខែពីពិសាថ្ងៃអីណាក្រុងសុខក្រុងកុសិនារាប៉ុន្តែនៅលើវិមានប្រាសាទឬនៅមហាកុដឬនៅក្នុងវិហារគឺក្រោមដើមឈើទៀតអញ្ចឹងអង្គការសហជីវិតមើលឃើញថាជីវិតរបស់ព្រះសម្មាសម្ពុទ្ធតាំងពីថ្ងៃព្រះអង្គប្រសូតរហូតដល់ថ្ងៃព្រះអង្គចូលកាន់អនុបាទិសេសៈព្រះនិព្វានហ្នឹងគឺនៅនឹងធម្មជាតិទាំងអស់អញ្ចឹងហើយបានជាសារមួយប្រកាសឲ្យពិភពលោកទាំងអស់ស្រឡាញ់ធម្មជាតិហើយកុំបំផ្លាញធម្មជាតិពីព្រោះតើកាលណាយើងបំផ្លាញធម្មជាតិថ្ងៃណាមួយធម្មជាតិនឹងបំផ្លាញយើងវិញអញ្ចឹងបានពុទ្ធសាសនាជាពិសេសបុណ្យវិសាខបូជានេះគឺសំខាន់ណាស់ដែលធ្វើឲ្យអង្គការយៈយើងថាអង្គការយៈចាអង្គការសហប្រជាជាតិជាអង្គការមួយដ៏ធំដែលមានប្រទេសជាសមាជិកនៅនឹងបរិយាយុគទីស្នាក់ការធំកណ្ដាលហ្នឹងគឺប្រទេសនៅក្នុងពិភពលោកជាសមាជិកាក្នុងអង្គការនេះហើយអង្គការនេះក៏បានចាត់ទុកពុទ្ធសាសនាជាពិសេសបនវិសាខបូជានេះជាវិសាខ UN អញ្ចឹងណាបើនេះជាមោទនភាពមួយសំខាន់ណាស់ដែលយើងហ្នឹងហើយអញ្ចឹងបាទបាននៅស្រុកគេបាទគិតតែស្រុកគេមានផ្លាត់ត្រកគេមែនប៉ុន្តែទីជាប់ចូលប្រាំបាទបាទបាទអញ្ចឹងសរុបខ្លឹមសារបាទហ្នឹងហើយបាទអញ្ចឹងសរុបបើសាធុខ្ញុំចង់ក្រេពីហ្នឹងចង់អរិយយល់ហើយខ្ញុំស្មានយល់ណាអូខ្ញុំកណាដើរបាន7វត្តអូបាទវត្តយុខៃក៏មាននេះខ្ញុំទៅមើលគ្រប់ទាំងអស់បាទឥឡូវហ្នឹងដែរញ៉ាអាកៀងវាបួសបាទសាសនាពុទ្ធហ្នឹងណាល្អណាស់បាទហើយចេះអរញ្ញោអីគេហៅអីសមាធិអីសមាធិបាទចាបាទសមាធិខ្ញុំចេះស្ដាយទៅឲ្យដឹងឲ្យស្គាល់ថាវាយ៉ាងម៉េចបាទហ្នឹងហើយគេល្អគេល្អ
ណាចឹងឥឡូវសរុបបើឥឡូវសរុបធေါ်ខ្ញុំចឹងថ្ងៃបានតាសួរមួយសំណួរកណានៅអត់ទាន់ច្បាស់ពីសាគីបូជានិងមៀកបូជាអើខុសគ្នាមិនអឺមៀកបូជាគេធ្វើព្រឹត្តិការណ៍ដែលកើតឡើងក្នុងខែមៀក15កើតខែមៀកហ្នឹងគេហៅថាមៀកបូជាហើយមានព្រឹត្តិការណ៍ធំ2ទី1ប្រជុំចតុរង្គសន្និបាតសន្និបាតដែលប្រកបដោយអង្គ4គឺចំថ្ងៃពេញបរមីខែមៀកហើយប្រសង1000ភិក្ខុ1250អង្គមកប្រជុំគ្នាដោយគ្មានការណាត់ហើយអង្គទី3គឺភិក្ខុទាំងអស់នោះសត្វតាជាព្រះរហន្តហើយទី4គឺភិក្ខុទាំងអស់នោះគឺអេហេភិក្ខុទាំងអស់អាហ្នឹងសន្និបាតដែលប្រកបដោយអង្គ4នេះជាហេតុទី1ប៉ុន្តែក្នុងនោះមានតកតូននឹងការសម្ដែងវត្តបន្តមកផងហើយដល់ពេលទី2ដែលជាគោលធំនោះគឺព្រះអង្គដាក់បជនមេយុសង្ខាចំពោះមុខមេដែលមានអរធនីថាសូមឲ្យព្រះអង្គចូលប្រតិភិនអញ្ចឹងព្រះអង្គក៏បងបានដាក់បជនយុសង្ខាមានន័យព្រះអង្គកំណត់ពេលវេលាទៅអស់បជនណានឹងលោកហៅថាជាហេតុទី2ដ៏សំខាន់កើតឡើងថ្ងៃ15កើតខែមិញនឹងដែរអញ្ចឹងពីថ្ងៃ15កើតខែមិញទៅថ្ងៃ15កើតខែពិសាហ្នឹងរយៈពេល3ខែទៀតហ្នឹងព្រះអង្គនឹងប្រតិភិនពាក្យប៉ុណ្ណឹងជាការដាក់បជនយុសង្ខារបស់ព្រះអង្គនឹងកើតឡើងក្នុងខែមិញដល់វិសាខបូជាមានហេតុ3យ៉ាងកើតចំថ្ងៃវិសាខបូជាដូចគ្នាខុសតែឆ្នាំទេគឺព្រះអង្គប្រសូតក៏ថ្ងៃ15កើតខែពិសាព្រះអង្គត្រាស់ដឹងក៏ចំថ្ងៃ15កើតខែពិសាព្រះអង្គប្រតិភិនក៏ចំថ្ងៃ15កើតខែពិសាអញ្ចឹងពិសាបូជាគេធ្វើរំលឹកដល់ព្រឹត្តិការណ៍ដែលកើតឡើងចំថ្ងៃ15កើតខែពិសាដល់មិគបូជាគេធ្វើឡើងដើម្បីប្រពន្ធនៅហេតុតេតងនឹងពុទ្ធដែលកើតឡើងព្រឹត្តិការណ៍ដែលកើតឡើងនៅក្នុងថ្ងៃ15កើតខែមិគនឹងខុសគ្នាអញ្ចឹងហើយព្រឹត្តិការណ៍ខុសគ្នាហ្នឹងហើយអញ្ចឹងដោយសារពេលខ្លីហើយអាត្មាសូមប្រមូលបុណ្យកុសលចុងក្រោយដែលកើតពីធម្មទានតេតងទៅនឹងទានទាំង3គឺអមិសទាន1ធម្មទាន1និងអភ័យទាន1សូមប្រគេនបុណ្យដល់ព្រះអង្គគ្រូក៏ព្រះអង្គជូនបុណ្យដល់ញាតិញោមទាំងអស់សូមបុណ្យនេះកើតមានដល់ញោមដែលបានលាចាកលោកទៅហើយហើយគម្រប់ខួបតេកណានុពទានថ្ងៃនេះហើយនឹងជូនបុណ្យដល់ញោមដែលកំពុងនៅរស់ទាំងអស់គ្នាសូមមានសុខភាពល្អសូមបានជាបច្ច័យនៃការរួចផុតចាកទុក្ខនៅពេលដ៏ខ្លីខាងមុខនេះកុំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនាជើញញោមប្រុសញោមស្រីចាស់ទាំង5រូបអញ្ជើញមកខាងនេះហើយអញ្ជើញកូនអង្គុយខាងនេះក៏ដើម្បីខមាទោសយកឱកាសនេះខមាទោសញោមជាតំណាងឲ្យឪពុកម្ដាយហ្នឹងអញ្ជើញញោមចាស់មកជុំមកជុំហៀងមកដាក់កៅអីឲ្យគាត់ផងគួរយូញោមចេញបែរទៅខាងនោះអីចុះបែរទៅនោះអត់ទេបែរទៅរកកូនញោមហ្នឹងញោមស្រីអត់អីបងសល់ពេលតិចទៀតញោមស្រីទាំង5រូបបងញោមប្រុសញោមស្រីអីបងមួយទៀតហ្នឹងញោមចេញលើកៅអីញោមចេញលើកៅអីដាក់កៅអីសំអីឯងឈឺជើងនៅលើញោមប្រុសមកខាងនេះខាងនេះញោមខាងនេះ
អញ្ជើញកូនកូនបងកូនចៅអញ្ជើញចូលទាំងអស់គ្នាមកបាទនៅហ្នឹងអូខេតខាងមកក៏ខាត់មកមុខទីទៀតក៏អីដែរខាត់មកមុខទីទៀតយកបែមុខរួយរាល់ហើយថ្វាយគុំព្រមគ្នាចាំជុំគ្នាសិនក៏បានដែរអត់មានដងឡាយហ្នឹងខ្ញុំលើកដៃប្រណមទាំងអស់គ្នាថ្វាយគុំព្រមគ្នា3ដងសាធុហើយហើយថាតាមថ្មទាំងអស់គ្នាថាតាមព្រមគ្នាណាមេត្តាត្រៃអរណាចំពោះគ្រប់សិនទាំងអស់ណែលើកដៃប្រណមឲ្យថាតាមទាំងអស់គ្នាបបិទ្ធមេតាបបិទ្ធមេតានិងបិតានិងបិតាកូននឹកខ្លោចផ្សាពេកអំបាយកូននឹកខ្លោចផ្សាពេកអំបាយតាំងពីកូនកើតមានរូបកាយតាំងពីកូនកើតមានរូបកាយលោកតែងខ្វល់ខ្វាយថែរក្សាលោកតែងខ្វល់ខ្វាយថែរក្សាអស់អមចាស់ថ្លៃវិសេសលុនអស់អមចាស់ថ្លៃវិសេសលុនអ្នករងទុកធ្ងន់ពុនពេកណាអ្នករងទុកធ្ងន់ពុនពេកណាព្រោះខំបីបាច់កូនស្ងួនភ្ងាព្រោះខំបីបាច់កូនស្ងួនភ្ងាពុំអាចកេណនីឲ្យអស់បានពុំអាចកេណនីឲ្យអស់បានហេតុនេះកូនសូមផ្គងអញ្ជលីហេតុនេះកូនសូមផ្គងអញ្ជលីលើកខាត់ទាំងពីរបន្ទន់ប្រាណលើកខាត់ទាំងពីរបន្ទន់ប្រាណបង្គំបាទាព្រះខ្សែមខ្សានបង្គំបាទាព្រះខ្សែមខ្សានទោសខុសប៉ុន្មានសូមប្រណីទោសខុសប៉ុន្មានសូមប្រណីកម្មណាដែលកូនធ្វើកម្មណាដែលកូនធ្វើអាក្រក់លើមាតាពិតអាក្រក់លើមាតាពិតអាក្រក់លើបិតាពិតអាក្រក់លើបិតាពិតដោយកាយវាចាចិត្តដោយកាយវាចាចិត្តទុច្ចរិតឥតបារម្ភទុច្ចរិតឥតបារម្ភសូមមាតាបិតាកុំសូមមាតាបិតាកុំយកទោសខ្ញុំតទៅទៀតយកទោសខ្ញុំតទៅទៀតតាមបីនឹងសង្រួមតាមបីនឹងសង្រួមរវាងក្រមមិនឲ្យឃ្លាតរវាងក្រមមិនឲ្យឃ្លាតចេញពីមាតាបិតាទៀតចេញពីមាតាបិតាសូមឲ្យបានសក់សក់សពកាឡងសូមឲ្យបានសក់សពកាឡងហ្នឹងអញ្ចឹងញោមតំណាងខមាតោចំពោះហ្នឹងទេបណ្ដាទាំង8ទិសនៃបានវិសាពុកលោកនេះចំឲ្យកូនទាំងអស់ញាតកូនចំទាំងប្រមាណហ្នឹងដល់កោដល់ធាត់ហើយសូមឲ្យកូនបានសេចក្តីសុខកុំឲ្យមានទឹកភ័យអីឲ្យអាយុនឹងក៏បានយឺនយូរទៅកូនចាយខ្ញុំក៏ដឹងកូនប្រកដល់មកវិញទៅកូនតម្ដាយអញ្ចឹងកូនចាសសូមសាធុសាធុសាធុអញ្ចឹងខ្ញុំសុខសប្បាយចាសហើយខ្ញុំលើកទៅលីនោះបានដើរបន្តិចនឹងវាលើកចង្ហាន់សមាជិកចិត្តស្រុកណៃនឹងបាក់